ក្បួនហោរាទាំង5បានកត់ត្រានៅក្នុងប្រវត្តិសាស្ត្ររាជការសុងបានបញ្ជាឲ្យមន្ត្រីតារាសាស្ត្រប្រើក្បួនទស្សន៍ទាយវាសនានគរកាលពីមុនគ្រូសាលីនិងគ្រូសាយិនគូរូបចារខ្នងចេញមកគឺព្រោះតែរូបចារខ្នងនេះធ្វើឲ្យគ្រូសាពីរតោះគ្នារូបចារខ្នងទាំងអស់មាន60សន្លឹកសន្លឹកនីមួយៗបង្ហាញពីរឿងធំមួយដូច្នេះអ្នកណាយកបានស្ដាប់បានស្ថានភាពនៅលោកនេះទាំងអស់រូបចារខ្នងនេះគឺជាសភុចចម្លែកលេខ1នៅលើលោកនេះរូបចារខ្នងគួរតែជារបស់យើងហើយតែពួកគេចូលមកក្នុងព្រៃមិនអាចចេញពីទីនេះបានទេគ្រូប្រកាសជំនាញជួយយើងដាក់ម្ចាស់ក្បួនទឹកអ្នកណាធ្វើខុសផែនការរបស់យើងយើងត្រូវសម្លាប់អ្នកចាប់ពាក្យទំនាយច្បាំងគ្នាយ៉ាងខ្លាំងចំណែកជើងជន់លើឆ្អឹងសទាំង5បានន័យថាវាយបែកខែតទាំង5សម្លាប់រំភៀវពាក្យទំនាយថាអាវលឿងពាក់លើខ្លួននគរសន្និភាពវាយបែកទៅកូនដាសូមព្រះអង្គមានប្រជជនមានយុទ្ធយុទ្ធជើងតកាលរូបចាំងក្នុងទាំងអស់មួយសម្លាប់ក៏មិនអាចខ្វះបានទេកាពីបកូនណាស្លាប់ដោយគ្រូច្រាំងក្នុងមកក្បាលបានធ្វើឲ្យទាំងអស់គ្នាស្លាប់ដោយកំសត់ខ្ញុំត្រូវតែសងសឹកឲ្យពួកគាត់